បាទគោរពជម្រាបសួរពុកម៉ែបងប្អូនបាទនេះឡើងគោ5ក្បាលទៀតណាឡើងមកលមកនេះបាទគោទូចទូចដាក់5ក្បាលមកលមកណាបាទនេះបាទឡើងជូនតឲ្យបងនៅខាងប៉ោយប៉ែតបាទកាត់កក់លុយតាំងពីម្សិលមិញ100ឡាអញ្ចឹងណាព្រលឹមឡើងណាត់ចិត្តតុងណាដល់ពេលដល់ណាត់តោហើយយើងមិនតោវាមិនកើតត្បៃមេឃភ្លៀងផ្គោខ្លាំងប៉ុណ្ណាត្រូវចេញតោនេះនេះមេឃពងភ្លៀងបាទព្រលឹមឡើងភ្លៀងប្រហែលថ្ងៃទី3ហ្នឹងប្រកាសទី3ហ្នឹងបាទដល់កនេះមកយើងសន្យាថាតោឲ្យកើតហើយតោតោកើតបានដល់គោដៅដោយសារមេឃភ្លៀងប៉ុណ្ណាក៏យើងមិនជាអខានយើងបានដោយសារផ្លូវកស៊ូបាទផ្លូវកស៊ូរហូតទៅយើងក៏អាចចេញទៅបាននេះគូនចៅចេញទៅបាទនិយាយថាកន្លែងភ្លៀងខ្លាំងណាស់ព្រោះភ្លៀងខ្លាំងមែនទេបាទភ្លៀងតាំងពីព្រលឹមស្រានេះរៀងរាំងតែមករាវលងរាំងតិចដាក់មកទៀតរៀងតែមកទៀតភ្លៀងរហូតអញបាទនេះភ្លៀងចង់ដល់ម៉ោង2:10ភ្លៀងបាទនេះចេញនេះចេញទៅបាទគូនចៅចេញទៅឲ្យដឹកគោទៅឲ្យខាងប៉ោយប៉ែតហើយកន្លែងក៏មិនបានចេញទៅមើលគោណាស់ដែរថាវាមេឃភ្លៀងខ្លាំងទៅយើងក៏មិនបានចេញទៅហើយនៅមួយខ្ញុំនៅនេះវារៀងព្រឹកល្ងាចព្រឹកល្ងាចចង់ក្រុនណាបាទម្សិលមិញជប់លៀងជុំបន់ទៅរៀងចង់ក្រុនពេលហ្នឹងទៅអត់បានចេញទៅណាដែរព្រឹកថ្ងៃទី4នេះឲ្យបងអូនជូនឡានទៅមើលកូននៅខាងឯស្វាយជែកហើយនឹងឯឈ្នួលមានជ័យសម្រាប់ឡានទៅនៅការេរៀងវល់វល់មុខយកឲ្យបងអូនជូនទៅនៅខ្សែនេះទៅមើលថ្ងៃទី4នេះគេធូរចេញទៅមើលកូនខាងស្វាយជែកអញ្ចឹងបងណាបាទអញ្ចឹងបងអូននៅខាងស្វាយជែកមានគូមានលោកកំពេញតេតុងមានធូរបានមកតេតុងតាមលេខទូរស័ព្ទ0889073317 0775499 093 662329មកអូនមកជួរតបែនស្វាយជែកអីភ្លេចតេតុងមកណាបាទព្រឹកថ្ងៃទី4នេះយាធូនចេញទៅមើលកូននៅខាងនោះឯងបាទថានេះមេកូនមកឈុតនឹងមេកំមុំនេះគឺថាយើងមានម្ចាស់ហើយនៅខាងឯបាននៅខាងស្ដៅបាទបាននៅខាងចែនៅខាងស្ដៅគាត់នៅប្រទេសថៃហ៎តែគាត់ទេមកតាមឆាតដើម្បីយូរទៅចិញ្ចឹមតមកណាបាទនេះមេ2មេកំមុំ1មេកូនមេមកឈុតអញ្ចឹងវាទាំង3នេះមេទាំង3ប្រយបាទលក់ជូនបងនៅខាងស្ដៅហើយនេះគេថាពីម្សិលមិញហ្នឹងបាទហូបសាច់គោអាំងអស់អញ្ចឹងនៅសល់ក្បាលសល់ឆ្អឹងសល់ជើងអីយើងស្ងោរស្ទប់បាទហូបជប់ជុំគ្នាមកល្ងាចទៀតមុនបែកគ្នាបាទមុនបែកគ្នាបងប្អូននេះពូខ្ញុំឯនេះគួយៗនៅដល់ពេញនេះបាទកន្លែងហូបមកពេលជាមួយគ្នាមកយប់នេះទៀតបាទស្អីឡើងបែកគ្នាស្អីឡើងបែកគ្នាស្អីដល់ខ្លះទៅខាងបាត់ដំបងទៅខ្លះទៅខាងពេញទៅខ្លះទៅខាងប៉ោយប៉ែតទៅបាទចេញទៅរៀងខ្លួនហ្នឹងបាទបាទជប់ជុំគ្នានេះគេទៅអស់ភាកច្រើនតែនៅគ្រួសារខ្លះនៅតែចេញទៅស្អែកអញ្ចឹងណាថានៅ2-3គ្រួសារចេញទៅស្អែកនេះបងប្អូនមកពីខាងពេញខាងអីនេះមករៀបចំមហាពេលល្ងាចជាមួយគ្នាមកពេលទៀតមុននឹងបែកគ្នាណាមុននឹងបែកគ្នាទៅរោស៊ីរៀងខ្លួនវិញនេះកាសជុំបិណ្ឌមុនចូលឆ្នាំអីគេថាយើងជប់ជុំគ្នាម្ដងៗអញ្ចឹងហ្នឹងមកវីដេអូមានតែប៉ុណ្ណេះអរគុណច្រើនបាទ